មេដឹកនាំយោធាចិនកម្ពុជាពីររូបត្រូវបានបណ្តេញចេញពីគណៈបកកុម្មុយនីសចិនដែលកំពុងកាន់អំណាចនិងពីក្របខ័ណ្ឌយោធាដោយសារការចោទប្រកាន់ពីបទពុករលួយនេះបើយោងតាមក្រសួងការពារជាតិចិនបានឲ្យដឹងកាលពីថ្ងៃសុក្រដែលជាការបោសសម្អាតមន្ត្រីជាន់ខ្ពស់បំផុតក្នុងយុទ្ធនាការប្រឆាំងអំពើពុករលួយដែលបានចាប់ផ្ដើមតាំងពីឆ្នាំ2023លោកហឺវ៉ៃតុងដែលជាឧត្តមសេនីយ៍លំដាប់ទី2របស់ចិននិងលោកឧត្តមនាវីមៀវហួរអតីតប្រធានកិច្ចការនយោបាយកម្ពុជារបស់យោធាចិនគឺជាមន្ត្រីយោធាជាន់ខ្ពស់ចុងក្រោយបំផុតដែលត្រូវបានកំណត់គោលដៅក្នុងយុទ្ធនាការប្រឆាំងអំពើពុករលួយនៅក្នុងកងទ័ពរំដោះប្រជាជនចិនការដកតំណែងលោកហឺគឺជាលើកទី1ហើយសម្រាប់ឧត្តមសេនីយ៍ដែលកំពុងកាន់តំណែងនៅក្នុងគណៈមជ្ឈិមយោធាចាប់តាំងពីសម័យបដិវត្តន៍វប្បធម៌ឆ្នាំ1966ដល់ឆ្នាំ1976មកលោកហឺមិនត្រូវបានគេឃើញជាសាធារណៈតាំងពីខែមីនាប៉ុន្តែការស៊ើបអង្កេតសកម្មភាពរបស់លោកមិនត្រូវបានអាជ្ញាធរចិនបង្ហាញពីមុនមកនោះទេអ្នកវិភាគថាប្រធានាធិបតីស៊ីកំពុងសម្អាតផ្ទះលោកចាងសៀវកាងអ្នកនាំពាក្យក្រសួងការពារជាតិបានថ្លែងថាលោកហឺលោកម៉ែវនិងមន្ត្រីយោធាជាន់ខ្ពស់7នាក់ផ្សេងទៀតដែលមានឈ្មោះក្នុងសេចក្តីប្រកាសនោះបានបំពានវិន័យបកយ៉ាងធ្ងន់ធ្ងរហើយត្រូវបានគេសង្ស័យថាបានប្រព្រឹត្តបទឧក្រិដ្ឋទាក់ទងនឹងទួលនីតិធ្ងន់ធ្ងរដែលពាក់ព័ន្ធនឹងទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់សេចក្តីថ្លែងការណ៍បានបន្ថែមថាបទល្មើសរបស់ពួកគេគឺមានលក្ខណៈធ្ងន់ធ្ងរដោយមានផលវិបាកអាក្រក់បំផុតហើយបានហៅវាថាជាសមិទ្ធផលដ៏សំខាន់ក្នុងយុទ្ធនាការប្រឆាំងអំពើពុករលួយរបស់បកនិងយោធាការបណ្ដេញលោកហឺមានវ័យ68ឆ្នាំមានផលប៉ះពាល់លើវិស័យយោធាដោយសារលោកក៏ជាសមាជិកនៃការិយាល័យនយោបាយដែលមានសមាជិក24រូបដែលជាអំណាចថ្នាក់ទី2ខ្ពស់បំផុតរបស់គណៈបកកុម្មុយនីសកំពុងកាន់អំណាចក្នុងនាមជាអនុប្រធានគណៈមជ្ឈិមយោធាមួយរូបលោកហឺគឺជាមេបញ្ជាការដ៏មានឥទ្ធិពលលំដាប់ទី3នៃកងទ័ពរំដោះប្រជាជនចិនហើយត្រូវបានគេចាត់ទុកថាជាមនុស្សជំនិតរបស់ប្រធានាធិបតីស៊ីជីនពីងដែលជាមេបញ្ជាការកម្ពុជារបស់កងទ័ពការប្រជុំពេញអង្គនិងសម្រេចផ្លូវការសេចក្តីប្រកាសនេះបានធ្វើឡើងប៉ុន្មានថ្ងៃមុនពេលគណៈមជ្ឈិមបកកុម្មុយនីសដែលជាក្រុមអិសរាជជនជាន់ខ្ពស់ជាង200នាក់ក្រុងនឹងរៀបចំសម័យប្រជុំពេញអង្គទី4នៅទីក្រុងប៉េកាំងការសម្រេចចិត្តលើបញ្ហាបុគ្គលបន្ថែមទៀតដូចជាការបណ្ដេញចេញនិងការតែងតាំងសមាជិកថ្មីនៃគណៈមជ្ឈិមត្រូវបានគេរំពឹងថានឹងត្រូវបានធ្វើឲ្យមានលក្ខណៈផ្លូវការនៅឯកិច្ចប្រជុំនេះលោកវិនធីសុងអ្នកស្រាវជ្រាវនៃមជ្ឈមណ្ឌលសកលលោកចិននៃក្រុមប្រឹក្សាអាត្លង់តិកបានមានប្រសាសន៍ថាលោកស៊ីពិតជាកំពុងសម្អាតផ្ទះហើយការដកតំណែងជាផ្លូវការរបស់លោកហឺនិងលោកម៉ែវមានន័យថាលោកនឹងអាចតែងតាំងសមាជិកថ្មីនៃគណៈមជ្ឈិមយោធាដែលស្ទើរតែនៅទំនេរពាក់កណ្ដាលតាំងពីខែមីនានៅឯកិច្ចប្រជុំពេញអង្គលោកម៉ែវធ្លាប់ត្រូវបានគេដកចេញពីគណៈមជ្ឈិមយោធាកាលពីខែមិថុនាបន្ទាប់ពីត្រូវបានដាក់ឲ្យស្ថិតក្រោមការស៊ើបអង្កេតពីបទបំពានវិន័យធ្ងន់ធ្ងរកាលពីខែវិច្ឆិកាឆ្នាំមុនមន្ត្រីផ្សេងទៀតដែលមានឈ្មោះក្នុងសេចក្តីថ្លែងការណ៍រួមមានលោកហឺហុងជុនអតីតមន្ត្រីជាន់ខ្ពស់នៃនាយកដ្ឋានការពារនយោបាយលោកវ៉ាងសៀវពីននៃមជ្ឈមណ្ឌលបញ្ជាការប្រតិបត្តិការរួមរបស់គណៈមជ្ឈិមយោធាអតីតមេបញ្ជាការតំបន់យោធាភាគខាងកើតលោកលីនសៀងយ៉ាងនិងអតីតស្នងការនយោបាយពីររូបនៃកងទ័ពជើងគោកនិងកងទ័ពជើងទឹក PLA អ្នកសង្កេតការណ៍បានកត់សម្គាល់ថាមន្ត្រីជាច្រើនរូបទាំងនេះបានបាត់មុខពីសាធារណៈអស់រយៈពេលជាច្រើនខែអតីតមេបញ្ជាការនគរបាលប្រដាប់អាវុធប្រជាជនលោកវ៉ាងឈុននីងដែលមានឈ្មោះក្នុងសេចក្តីថ្លែងការណ៍នោះក៏ត្រូវបានដកចេញពីសភាជាតិកាលពីខែមុនរួមជាមួយឧត្តមសេនីយ៍ PLA 3នាក់ផ្សេងទៀតទំនាក់ទំនងរវាងលោកហឺនិងលោកស៊ីការបោសសម្អាតលោកហឺពាក់ព័ន្ធនឹងបុគ្គលម្នាក់ដែលមានបទពិសោធន៍ប្រតិបត្តិការយ៉ាងទូលំទូលាយនិងមានទំនាក់ទំនងយូរអង្វែងជាមួយលោកស៊ីចំណងតាក់ទងរបស់លោកហឺជាមួយប្រធានាធិបតីស៊ីបានកើតឡើងតាំងពី
ពេលដែលអ្នកទាំងពីរបានបម្រើការងារត្រួតគ្នានៅក្នុងខេត្តហ្វូជៀននិងខេត្តជើជីងកាលពីចុងទសវត្សរ៍ឆ្នាំ 1990 លោកស៊ីគឺជាអនុលេខាបកខេត្តនិងជាអភិបាលខេត្តចន្លោះឆ្នាំ 1995 ដល់ឆ្នាំ 2002 លោកហឺបានចូលរួមក្នុងគណៈមជ្ឈិមយោធាបន្ទាប់ពីបានបញ្ជាការតំបន់យោធាភាគខាងកើត PLA នៅក្នុងខេត្តហ្វូជៀនដែលទល់មុខនឹងតៃវ៉ាន់ហើយនឹងក្លាយជាតំបន់គន្លឹះក្នុងចំនួនណាមួយលើកោះដែលគ្រប់គ្រងដោយខ្លួនឯងដែលទីក្រុងប៉េកាំងអះអាងថាជាទឹកដីរបស់ខ្លួននៅឆ្នាំ 2022 លោកហឺត្រូវបានដំឡើងតំណែងដោយផ្ទាល់ទៅជាអនុប្រធានគណៈមជ្ឈិមយោធាដោយរំលងជំហានធម្មតានៃការបម្រើការនៅក្នុងគណៈមជ្ឈិមបកដែលមានសមាជិក 205 រូបក្រសួងការពារជាតិអាមេរិកបាននិយាយថាលោកហឺបានដើរតួនាទីយ៉ាងសំខាន់ក្នុងការរៀបចំផែនការសមយុទ្ធបាញ់គ្រាប់ពិតនៅជុំវិញតៃវ៉ាន់បន្ទាប់ពីលោកស្រី Nancy Pelosi ដែលកាលនោះជាប្រធានសភាតំណាងរាស្ត្រអាមេរិកបានធ្វើឲ្យចិនខឹងសម្បាដោយការទៅទស្សនកិច្ចទីក្រុងប៉េកាំងកាលពីខែសីហាឆ្នាំ 2022 សមយុទ្ធទាំងនោះគឺជាចលនាដែលឈ្លានពានបំផុតដែលទីក្រុងប៉េកាំងបានធ្វើប្រឆាំងនឹងកោះនេះក្នុងប៉ុន្មានឆ្នាំថ្មីៗនេះ